សូមស្វាគមន៍មកកាន់ Channel ឆ្នោតលៀបសំណាងមួយរបស់ Admin ថ្ងៃនេះ Admin មានលេខតម្រុយល្អៗរបស់ឆ្នោតយួនសម្រាប់ចែកជូនពុកម៉ែបងប្អូននៅថ្ងៃទី2ខែ12ឆ្នាំ2025នេះដូចនេះ Admin មិនចង់ឲ្យចំណាយពេលវេលារបស់ពុកម៉ែបងប្អូនយូរតោះយើងមកតាមដានលេខតម្រុយរបស់យើងទាំងអស់គ្នាសម្រាប់លេខតម្រុយ2លេខមានលេខ52លេខ34សម្រាប់លេខតម្រុយអូស2លេខមានលេខតម្រុយទី1អូស50និងលេខតម្រុយចុងក្រោយអូស30សម្រាប់លេខតម្រុយ3លេខមាន5115គុណនិង8374គុណសម្រាប់លេខតម្រុយថ្ងៃនេះ admin សូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសំណាងល្អទាំងអស់គ្នាហេងហេងមានលាភមានជ័យជាចុងក្រោយសូមកុំភ្លេចជួយចុច Subscribe និង Comment ហើយដាក់សញ្ញារូបកណ្ដឹងដើម្បីជួយផ្ដល់កម្លាំងចិត្តមកកាន់ admin ជាពិសេសងាយស្រួលតាមដានវីដេអូថ្មីនិងលេខតម្រុយល្អៗជាប្រចាំថ្ងៃជាមួយ admin សូមគោរពលាពុកម៉ែបងប្អូនពីខ្ញុំបាទ admin ឆ្នោតលៀបសំណាងមួយសំណាងល្អទាំងអស់គ្នាសូមអរគុណ។